បាទជំរាបសួរពុកម៉ែបងប្អូនបាទបើកតែក្បាលវីដេអូមកឃើញប្រូថងដើរយួរចំណីចូលក្នុងព្រៃបងប្អូនបាទនេះមកមើលទាំងអស់គ្នាបងប្អូនដាក់ចំណីមកកថាំងស៊ីប្រូបងប្អូនបាទមកដាក់ពីព្រឹកចាំថ្ងៃចាំបងព្រោះអត់បានធ្វើការបងប្អូនដាក់ចំណីបងជូនបងប្អូនទស្សនាចាំមើលតើបានត្រីច្រើនអត់បងប្អូនតាបងប្អូនឃើញខ្ញុំដាក់ចំណីច្រើនខ្ញុំបានទិញទេណាចំណីខ្ញុំយកមកពីឡៅមឿនខ្ញុំធ្វើការអាចមឿនចឹងចាំមើលគ្នាបងប្អូនហើយនេះបាទបងប្អូនចំណីយើងច្រើនណាស់បងប្អូនអើយនេះខ្ញុំដាក់មួយកថាំងពេញបដ ாய் បងប្អូនបាទដោយសារតែខ្ញុំទុកក៏មិនក៏វាស៊ីមិនទឿនដែរបងប្អូនវាខូចចំណីត្រូវទឹកភ្លៀងផងអីផងហើយបងប្អូនបាទនេះប្រូថងក៏ចាប់ដើមចុះមកបងប្អូនចុះមកកន្លែងដាក់ចំណីបងប្អូននេះបងប្អូនមើលសកម្មភាពទាំងអស់គ្នាបងប្អូនប្រូថងកំពុងតែរោក្រងបំបែកចំណីដោយសារតែចំណីវាច្រើនបងប្អូនបាទយើងត្រូវដាក់ពីកន្លែងបងប្អូនបាទនេះកន្លែងដែលខ្ញុំចង្អុលបងប្អូនកន្លែងខ្ញុំដាក់ហើយបងប្អូនចាំមើលប្រូថងបោះទាំងអស់គ្នាហើយនេះប្រូថងក៏ចាប់ដើមយកទឹកដាក់ក្នុងកថាំងរួចក៏ចាប់ដើមពាន់ចំណីបងប្អូនបាទពាន់វាឲ្យសពចូលគ្នាទៅឲ្យវាស្អិតបងប្អូនបាទនេះបងប្អូនងាយទេបងរបៀបដាក់ចំណីត្រីបងប្អូនបាទបើយើងមិនចង់ពូតក៏បានបងប្អូនយើងមិនចង់ពូតយើងក៏ជះទៅទាំងកថាំងក៏បានដែរបងប្អូនតែជះទៅទាំងកថាំងវាឆាប់រលាយលឿនបងប្អូនបាទបើយើងពូតចេះយើងដាក់ទឹករួចយើងពូតឲ្យវាស្អិតមករួចចាំយើងបោះចំណីវាមិនងាយបែកហើយវានៅដុំល្អបងប្អូនហើយត្រីក៏បើវាមកស៊ីវាមូលបងប្អូនបាទវាមិនដូចបោះរាយបងប្អូនបើយើងបោះរាយត្រីវាមកស៊ីវារាយលបាយបងប្អូនវាទៅពេញទៅវាបងប្អូនជួនកាលតែយើងជិះទាំងកថាំងទៅត្រីវាស៊ីទៅពេញទៅវាបងប្អូនបើយើងពូតចេះយើងបោះទាំងដុំបងប្អូនយើងបោះតាមកន្លែងទៅត្រីមកស៊ីមកដោយបងប្អូនឃើញអញ្ចឹងបាក់មិនពិបាកនឹងការពូតចំណីបោះបងត្រីទេបងប្អូនងាយបងប្អូនបានតែងាយនេះត្រូវតែយើងស្គាល់ពីកន្លែងអូស្រះហ្នឹងបងប្អូនឬមួយអូអញ្ចឹងយើងស្គាល់កន្លែងថាត្រីនឹងសម្បូរត្រីអីជាងគេផុតពីដាក់ចំណីមួយកន្លែងរួចបងប្អូនបកាយខ្ញុំđãដាក់ថ្ងៃមុនជូនពុកម៉ែបងប្អូនទស្សនាខ្ញុំអត់ទាន់បានសារទេបងប្អូនបាទខ្ញុំចាប់ដើមសារផុតពីសារបង្កាយរួចមកបងប្អូនខ្យងវាតពងលើបើដាក់បកាយណែបងប្អូនខ្ញុំក៏បានបេះមកថតជូនពុកម៉ែបងប្អូនទស្សនាហើយនេះចំណីនៅកន្លះកថាំងប្រូថងក៏ចាប់ដើមត្រៀមជះបងប្អូនចាំមើលមួយណាអានឹងពូតបោះនឹងជះអញ្ចឹងបងប្អូនចាំមើលត្រីមួយណាស៊ីច្រើនជាងបងប្អូនបាននេះបងប្អូនប្រូថងជះរួចទៅហើយបងប្អូនបាននេះបើជះទៅវាបែកតែចុយបងប្អូនបាទហើយវីដេអូយើងក៏មានតែប៉ុណ្ណេះបងប្អូនបាទបើស្រឡាញ់ជួយចិត្តបងប្អូនជួយ like មួយបងប្អូនបាទបើអាច follow ម្នាក់មួយជួយ like ជួយ comment ជួយ share ផងបងប្អូនបាទបាយបាយនឹងមានវីដេអូថ្មីជូនពុកម៉ែបងប្អូនទស្សនាតទៅមុខទៀតបងប្អូនបាទ